រឿងការជាប់ជំពាក់ក្នុងរូបហ្នឹងណាក្នុងការនៅឯងនៅនឹងក្រុងសាវត្ថីណាចូលរឿងមួយទៀតហ្នឹងណាណាពេចផ្លេចដឹងរឿងណានៅក្រុងសាវត្ថីមានបរិះកំសត់ម្នាក់ណាបរិះហ្នឹងមានប្រពន្ធស្អាតណាប្រពន្ធស្អាតហ្នឹងក៏ពិបាកដែរណាហើយនឹងបានប្រពន្ធស្អាតស្អាតតែមែនតែនដូចខ្លួនឯងកំសត់ទេមិនជាអ្នកធូធាអីណាស់ណាទេក្នុងការនោះព្រះរាជាព្រះបាទបសេនតិកោសលនឹងព្រះបាទបសេនតិកោសលព្រះអង្គប្រពៀតព្រះនគរពៀតព្រះនគរព្រះអង្គគង់ប្រថាប់លើដំរីដំរីដែលជាព្រះទីណាំងដំរីហ្នឹងឈ្មោះថាបណ្ឌរិកៈណាបណ្ឌរិកៈបណ្ឌរិកៈហ្នឹងប្រែថាផ្កាឈូកសណាផ្កាឈូកសនឹងហើយដំរីហ្នឹងក៏ពណ៌សទៀតណាពណ៌សដូចជាផ្កាឈូកសអញ្ចឹងបានជាឈ្មោះថាបណ្ឌរិកៈនឹងព្រះអង្គយាងទៅក្នុងព្រះនគរមហាជនហ្នឹងគេជួយឆោផ្អើលនឹងជួយឆោផ្អើលក្នុងការនោះនាងដែរជាប្រពន្ធរបស់បរិះកំសត់ហ្នឹងបើកប្រអួចមើលបើកប្រអួចប្រសាទមើលទៅកលែកទៅឃើញព្រះរាជាព្រះរាជាកលែកវឹកទៅឃើញនាងហ្នឹងដែរនឹងឃើញនាងនឹងដែរនាងនឹងឃើញវាជាហើយក៏បាត់ប្អូនវិញទៅវាជានឹងឃើញនាងនឹងដូចជាប្រច័នពេញវងអញ្ចឹងមានចិត្តស្រឡាញ់ប្រតិបត្តិនឹងនាងនឹងគេបាត់ទ្វាប្អូនទៅបាត់ប្អូនទៅចង់ធ្លាក់ពីលើកតម្រៃស្លុតនេះថាធ្លាក់ក្នុងអន្លង់ស្នេហ៍ណាហ្នឹងទុកចិត្តបានចង់ធ្លាក់ពីលើតម្រៃអ្នកឃើញគេស្អាតយ៉ាងទៅក៏ឲ្យគេហែចប់ឆាប់ចប់ដល់ចប់ទៅសួរអាមាត្យនៃអាមាត្យអ្នកបានឃើញផ្ទះមួយនោះដែលយើងបានឃើញណាឃើញតើព្រះអង្គហើយអ្នកបានឃើញស្ត្រីម្នាក់ដែលអាចបង្អួចមើលមកទេឃើញព្រះអង្គខ្ញុំព្រះអង្គឃើញអ្នកឯងទៅស៊ើបមើលទៅស៊ើបមើលតើតើនាងហ្នឹងមានស្វាមីហើយនៅហ្នឹងអាម៉ែក៏គេទៅក៏មកប្រាប់ទូព្រះរាជាបបិទ្ធព្រះអង្គនាងមានស្វាមីហើយហ្នឹងនាងមានស្វាមីហើយខាត់ទុកលំបាកចិត្តធ្វើម៉េចបាននាងហ្នឹងមកទេឥឡូវហ្នឹងគេមានស្វាមីមិនហ៊ានយកងាយទេមានប្រពន្ធច្រើនហើយហ្នឹងណានាងមាលិកាហ្នឹងក៏ស្អាតណាស់ដែរហ្នឹងឯងឃើញគេស្អាតចង់បានទៀតរឿងហ្នឹងរឿងចិត្តត្រូវការតណ្ហាហ្នឹងណាហ្នឹងបានទៅនិយាយនឹងរាជបរិះអ្នកឯងទៅហៅប្តីគេមកឲ្យហៅស្វាមីគេមកឯនោះគ្រាន់តែដឹងថាព្រះរាជាឲ្យហៅប៉ុណ្ណឹងដឹងថាភ័យយើងកើតមកអំពីប្រពន្ធស្អាតហ្នឹងភ័យដែលយើងមានភ័យហ្នឹងគឺមកអំពីប្រពន្ធស្អាតហ
នឹងប្រពន្ធស្អាតយ៉ាប់ដែរតាហ្នឹងមានទៅស្រួលអីម៉ានកើតទុកខ្លាចគេយកឥឡូវព្រះជាត្រូវការហើយហើយទៅព្រះជាថាអ្នកឯងឈប់ធ្វើការទៅមកបំរើយើងមកបរោះកំសត់ហ្នឹងថាទេព្រះអង្គខ្ញុំព្រះអង្គធ្វើការឯនោះហើយខ្ញុំព្រះអង្គនឹងថ្វាយនៅសួយសាកដល់ព្រះអង្គថាយើងមិនត្រូវការសួយសាកអីទេមកនៅក្នុងវាំងមកហ្នឹងមិនហ៊ានប្រកែកបានព្រះជាហ្នឹងឲ្យបកលនៅខែលនៅកំបិតនៅដាវហ្នឹងសម្រាប់ធ្វើជាអ្នកបំរើក្នុងវាំងទៅនឹងបរោះកំសត់នឹងធ្វើការម៉ត់ចត់ធ្វើការមិនហ៊ានឲ្យធ្វេសប្រហែសធ្វើការល្អអញ្ចឹងទៅព្រះជាចាប់កំហុសបានគេថាតែចាប់កំហុសបានគឺប្រហារជីវិតហ៎គិតអញ្ចឹងណាគិតក្រក្រៃអញ្ចឹងអាហ្នឹងរឿងអីរឿងចង់បានប្រពន្ធគេចង់បានប្រពន្ធគេរឿងហ្នឹងអញ្ចឹងណាតណ្ហាហ្នឹងវាបញ្ជាហើយសម្បីតែព្រះជាហ្នឹងក៏តណ្ហាប្រើបានណាព្រះជាត្រូវតណ្ហាហ្នឹងប្រើឲ្យតែចង់បានប្រពន្ធគេមកណាចង់បានប្រពន្ធគេមកបរោះហ្នឹងធ្វើការល្អព្រះជាមិនអាចចាប់ទោសបានទេក៏ចេះតែរួចខ្លួនទៅព្រះជាគិតថាយើងទ្រាំបានណាព្រោះស្រឡាញ់ប្រពន្ធគេណាត្រមបានការមរិយកៈនឹងវាដុតរោលសណ្ដានចិត្តក្តៅណាក្តៅក្រៃលែងណាភ្លើងគឺរិយកៈនឹងវាក្តៅក្នុងចិត្តក្តៅដុតរោលសណ្ដានចិត្តរបស់ព្រះជានឹងឲ្យក្តៅអន្តះអន្តែងផ្ទុំមានលុយអីនឹកប្រពន្ធគេតែប្រពន្ធឯងមិនព្រមនឹកតែនឹកប្រពន្ធគេអាហ្នឹងបែបមិនខ្លាយរកាដែរជាងមិនទៅណាណាញាតិញោមឡប់លឺគេថាខ្លាយរកាដែកចឹងណាអធិយប្រពន្ធគេឃើញប្រពន្ធគេស្អាតប្របាទបសេនតិកោសក្នុងការហ្នឹងមានគិតអីអញ្ចឹងអីអត់ទេហ្នឹងបានហៅបរោះហ្នឹងមកថាអ្នកឯងត្រូវទៅយកណាស្អែកហ្នឹងស្អែកព្រឹកហ្នឹងត្រូវទៅយកនៅដីអរិនដីពអរិនហើយនឹងផ្កាកមត់និងផ្កាបតុមនឹងអំពីត្រោយស្ទឹងខាងនីយប្រមាណពីនឹងទៅមួយយូចណាឲ្យទៅរកនៅដីពអរិនផ្កាកមត់ហើយនឹងផ្កាបតុមមកឲ្យតាន់ពេលយើងស្រង់ទឹកពេលល្ងាចដល់មកមិនតាន់ទេនឹងប្រហាជីវិតដាក់អញ្ចឹងនោះដឹងតែថាយើងមាននេះហើយពេលនេះហ្នឹងបានព្រឹកឡើងប្រាប់ប្រពន្ធថាបាយឆ្អិននៅប្រពន្ធថាមិនទាន់ឆ្អិនទេកំពុងតែមិនទាន់ពុះតែមិនពុះមិនទាន់បានឆ្អិនអីស្រួលបួលទេថាយើងមិនអាចបណ្ដោយពេលវេលាបានឥឡូវដួសទាំងទឹកបាយដួសទាំងក្របបាយហ្នឹងមកដាក់ក្នុងកញ្ច្រែងដាក់ក្នុងភាជនៈយើងយកទៅនឹងបរោះហ្នឹងបានទាំងឆៅហ្នឹងយកទៅដើរចងាយមួយយោជដើររហូត
ណារត់ផងដើរផងដើរយូរយូរទៅបាយឆ្អិនណាយកទាំងទឹកទាំងអីដោយមកទាំងអងដល់តែឆ្អិនហើយដួសបាយមកចំណែកទុកមកចំណែកទៀតបរិភោគដើរដើរទៅទៅជួបអ្នកធ្វើដំណើរដែរក៏ឲ្យទៅគេទៅថាអ្នកដល់ចម្រើនអ្នកបរោះដល់ចម្រើនអ្នកយកបាយរបស់ខ្ញុំនឹងខ្លះទៅព្រោះថាបាយហ្នឹងមិនមែនជារបស់សល់ទេនឹងអ្នកបរិភោគទៅអ្នកធ្វើដំណើរហ្នឹងក៏គេទទួលទៅគេទទួលហើយបានទៅបន្តិចបរិភោគហើយបាចក្របបាយហ្នឹងចូលទៅក្នុងទឹកណាចូលទៅក្នុងទឹកហ្នឹងហើយបានពោលនៅវាចាឮឮថាដោយអំណាចបនដែលយើងបានធ្វើហើយបានឲ្យនៅបាយនឹងចំពោះអ្នកធ្វើដំណើរបានបាចនៅបាយនឹងដល់ត្រីទាំងឡាយនៅក្នុងទឹកដូច្នេះយើងសូមចែកបនទៅដល់ទេវតាទាំងឡាយដល់នាគទាំងឡាយណាសូមអ្នកទាំងឡាយនឹងនាំយកនៅដីពរអរុនផ្កាកមុតនិងផ្កាបតុមមកឲ្យយើងផងប្រកាសឮឮអញ្ចឹង3ដងព្រោះដីពោះរុនហ្នឹងមានតែនៅក្នុងឋាននាគទេណាមាននៅក្នុងឋាននាគទេបានបានរកបានអញ្ចឹងបរោះហ្នឹងក៏ប្រកោប្រកាសឮឮអញ្ចឹងក៏ប្រកាសឲ្យឮឮទៅដើម្បីឲ្យពួកនាគហ្នឹងបានឮពួកនាគហ្នឹងបានឮក្នុងការនោះស្ដេចនាគក៏ចេញមកសួរបរោះកំសត់ហ្នឹងនឹងបនណាបនបរោះកំសត់នឹងដែរបរោះកំសត់នឹងប្រកាសថាបនដោយពាន់ដោយចំណែកនៃពាន់ដែលខ្ញុំបានឲ្យហើយដល់បានឲ្យបាយហើយដល់អ្នកធ្វើដំណើរណាហើយនឹងបនរាប់រយដែលខ្ញុំបានឲ្យហើយដល់ត្រីទាំងឡាយដល់សត្វទេរឆានទាំងឡាយបានន័យថាឲ្យសត្វទេរឆាននឹងបាន100ណាឲ្យដល់មនុស្សអត់សល់នឹងបាន1000អញ្ចឹងបុណ្យនឹងខ្ញុំសូមចែកដល់ទេវតាទាំងឡាយផងដល់អមនុស្សដល់នាគទាំងឡាយផងសូមអ្នកទាំងឡាយនឹងជួយខ្ញុំព្រះរាជាឲ្យខ្ញុំនឹងយកមករកនៅអរុនពណ៌មាសណាឲ្យយកនៅដីពណ៌អរុនផ្កាកមុតនិងផ្កាបតុមបាននាគនឹងចេញមកសួរអ្នកបរោះដល់ចម្រើនអ្នកឯងអ្នកឯងឲ្យបនយើងម៉ែណាណាអ្នកឯងពោលមាញ់ហ្នឹងពោលទៅឲ្យបនយើងម៉ែណាបជាពីបីដងបានបរោះហ្នឹងថាខ្ញុំបកលឲ្យហើយខ្ញុំឲ្យហើយសូមអ្នកហ្នឹងចូលយកនៅណដីពរអរុននឹងមកឲ្យខ្ញុំផងនឹងឲ្យបនហ្នឹងខ្ញុំសូមជូនទៅអ្នកបាននាគហ្នឹងក៏ជ្រះថ្លាត្រេកអរអនុមោទនាហើយក៏នាំយកនៅដីពរអរុននាំយកនៅផ្កាកមុតនិងផ្កាបតុមហ្នឹងយកទៅឲ្យបរោះនឹងទៅនឹងឆ្លាដែរតាបានបានប៉ុណ្ណឹងហើយវឹងមិននៅបង្អែបង្អង់យូរទៅរត់រត់ត្រឡប់ទៅវិញព្រះរាជាដឹងថាបរោះហ្នឹងអាចមកវិញតន់ពីព្រោះថាអ្នកខ្លះអាចមាននៅមុនអាចមាននៅវិជ្ជាអីអីអាចនឹងមកទាន់ពេលបានអញ្ចឹងឲ្យគេបិទទ្វារបិទទ្វារនគរតាំងតែពីថ្ងៃបិទទ្វារហើយឲ្យយកសោទៅឲ្យព្រះជាទៀតហ្នឹងបរោះហ្នឹងក៏ណាត្រឡប់ទៅត្រឡប់ទៅវិញទៅដល់បិទទ្វារប្រាប់គេថាបើកទ្វារខ្ញុំមក
បើទ្វារខ្ញុំមកនឹងបាននឹងពួកអ្នកយាមទ្វារថាបើបានទេព្រះជាបាត់ហើយថាទេយើងជាទូតរបស់ព្រះជាយើងជារាជទូតរបស់ព្រះជាថាអត់ទេសៅនៅព្រះជានោះនឹងអញ្ចឹងដឹងថាព្រះជាចង់ធ្វើបាបអញ្ចឹងនឹកថាងយើងអន្តរាយហើយពេលនេះអញ្ចឹងក៏ទុកដាក់នៅការកមត់នៅការបទុំដីពលរុននៅនឹងក្បែរមាត់ទ្វារហ្នឹងគិតក្នុងចិត្តថាតើយើងទៅឯណាណាយើងទៅឯណាហ្នឹងគិតទៅថាមានតែទៅវត្តណាមានតែទៅវត្តទេដែលអាចជាទីពឹងពីព្រោះថាពិខុសង្ឃទាំងឡាយគង់នឹងមានចិត្តទុនណាគង់តែនឹងមានចិត្តទុនបានក្នុងអធកថាបញ្យលថាសពសត្វទាំងអស់ដែលមានសេចក្តីសុខមិនដែលនឹកឃើញប្រសងទេឃើញណាមិនដែលនឹកឃើញថាក្នុងវត្តមានលោកទេឃើញណាអត់ដែលនឹកឃើញទេនឹងអធកថាបញ្យលណាសពសត្វមនុស្សសត្វហ្នឹងពេលដែលមានសេចក្តីសុខសេចក្តីសប្បាយក្អាក្អាយទៅដោយកាមគុណហ្នឹងមិនដែលគិតថាក្នុងវត្តមានលោកទេដល់តែពេលកើតទុក្ខលំបាកចិត្តបាននឹកឃើញទៅអោវត្តជាទីពឹងអញ្ចឹងមិនចឹងទៀតយងណាមានអ្នកកើតទុក្ខមករវត្តហ្នឹងច្រើនណាស់ណាកើតទុក្ខមករវត្តមករប្រសងទៅដើម្បីបានស្ដាប់ពធទេសនាហ្នឹងតែមកលោកតាអើយខ្ញុំកណាធូរចិត្តណាស់នឹងសត្វតែលោកតាទាំងអស់ថ្ងៃណាក៏លោកតាដែរអាត្មាហ្នឹងនឹងណាហើយក្មេងក្មេងមកហៅលោកតាខ្ញុំកណាអរគុណលោកតាណាស់ខ្ញុំកណាកើតទុក្ខលំបាកចិត្តឥឡូវហ្នឹងបានស្ដាប់ធម៌លោកតាទៅនឹងធូរចិត្តណាបានធូរចិត្តបានស្បើយអំពីទុកកង្វល់ធ្លាប់កើតទុកព្រោះប្រត់ប្រាស់នៅម្ដាយព្រោះប្រត់ប្រាស់នៅរឿងរ៉ាវអីផ្សេងផ្សេងឥឡូវនឹងស្ដាប់ធម៌លោកតាទៅនឹងធូរចិត្តនឹងអរគុណនឹងអញ្ចឹងហ្នឹងហើយអ្នកដែលកើតទុកហ្នឹងគឺទៅរកលោកតាទៅរកគុណចាស់រកប្រសងទៅវត្តទៅនឹងហើយដែលកើតទុកមករវត្តហ្នឹងវាល្អអញ្ចឹងនិយាយបើកើតទុកនឹកទៅរកកន្លែងស្លាប់ហ្នឹងមិនវល់ហើយណាព្រោះអ្នកដែលកើតទុករត់ទៅរកកន្លែងស្លាប់ហ្នឹងក៏មិនតិចដែរអាហ្នឹងព្រោះឧបនិស្ស័យដែលมันបាននឹកឃើញទៅនៅក្នុងផ្លូវល្អណាម្ល៉េះហើយក៏ចេះតែចិត្តនឹងវាអោសទាញទៅរកផ្លូវมันល្អវង្វេងវង្វាន់នៅក្នុងសង្សារវដ្តព្រោះអីព្រោះតែបាត់បង់នៅរបស់ជាទីស្រឡាញ់ព្រោះតែការទុកខ្លាំងពេកណាការទុកលំបាកចិត្តណាសពគបការរឿងរ៉ាវអីយណាយណាព្រោះតែកើតមកអំពីសេចក្តីស្រឡាញ់នឹងបរោះនឹងអញ្ចឹងកើតទុកលំបាកចិត្តមិនដឹងទៅណាមានតែទៅវត្តរត់ចូលវត្តចេតពុនណាទៅវត្តចេតពុនទៅក្នុងកាលនោះព្រះរាជាក្នុងយប់នឹងឯងបានឲ្យតែភ្លឺអង្គថាចាប់បរោះនឹងយកទៅប្រហារជីវិតណាយប់ឡើងនឹងផ្ទុំមានលក់ឯណាព្រោះសັບទៅសល់ណាកាមគុណនឹងវាដុតដូរសន្តានចិត្តឲ្យវាក្តៅកុហលកុហាយក្តៅកុហលកុហាយព្រោះអីណាព្រោះតែ
កាមជាបច្ច័យណាព្រោះតែកាមជាបច្ច័យធ្វើឲ្យពរិជាហ្នឹងផ្ទុំមិនលក់ឯណាអាហ្នឹងរសាប់រសល់នឹកនីបន់ឲ្យតែភ្លឺអាហ្នឹងបន់ឲ្យតែភ្លឺហ្នឹងហើយវាត្រីយូព្រោះអីព្រោះដេកមិនលក់ញាតិញោមឲ្យតែថាសម្រាប់មិនលក់អីហ្នឹងយប់ហ្នឹងក៏យូរយូរតែក្រភ្លឺម្លេះណាក្រភ្លឺអីម្លេះហ្នឹងព្រោះអីព្រោះតែដេកមិនលក់សម្រាប់មិនលក់ព្រះជាផ្ទុំមនុស្សឬសំឡេងឬសំឡេងនរោងឬសំឡេងនរោងឬសំឡេងតែ4ម៉ាត់ទេទុស័កអ្នកសោឬ4ម៉ាត់នឹងឯងណាឬផ្ទុំមនុស្សហើយឬសំឡេងនឹងឬរំធត់ភ័យមែនតើព្រះជាភ័យព្រឹកឡើងហៅពួកពួកអ្នកដែរនៅក្នុងវាំងពួកគ្រូអាចារ្យក្នុងវាំងបដោហិតនឹងពួកព្រាមហើយពួកព្រាមមកថាយើងយប់បាញ់នឹងឮសំឡេងអាក្រក់ណាស់ឮសំឡេងទុស័កអ្នកសោយើងឮសំឡេងនឹងណាស់នឹងតើវាមានហេតុផលអីជួយប្រាប់យើងផងណាពួកព្រាមនឹងមានដឹងអីអត់ដឹងផងអត់ដឹងថាបើសិនបើឆ្លើយថាមិនដឹងវិរិជាអនបតីវិជាអនបតីអញ្ចឹងក៏ឆ្លើយថាអន្តរាយនឹងមានដល់ព្រះអង្គអន្តរាយនឹងមានដល់ព្រះអង្គនឹងមានដល់ព្រះអង្គគឺបាត់បង់នៅបជនមាយុណាគិតអញ្ចឹងថាអញ្ចឹងវិជានឹងរដ្ឋភ័យទៀតណារដ្ឋភ័យទៀតនឹងអញ្ចឹងទៅធ្វើយ៉ាងម៉េចណាធ្វើទៅមានតបោជាយ៉ាញ់ព្រះអង្គបោជាយ៉ាញ់ទៅព្រះអង្គរួចផុតរួចផុតអំពីគ្រោះថ្នាក់នឹងហើយនឹងឲ្យបោជាយ៉ាញ់យ៉ាងម៉េចទៅថាសម្រាប់សត្វណាសត្វមួយមុខនឹង500មួយមុខ500នឹងយកតម្រៃ500យកមនុស្ស500ក្មេងប្រុស500ក្មេងស្រី500អើសម្បើមណាជៀមក៏500គោ500សេះ500យកទៅដើម្បីនឹងសម្រាប់បោជាយ៉ាញ់សម្រាប់បោជាយ៉ាញ់ណានឹងហើយក្នុងការនោះនាងមលិកានាងមលិកាឮសំឡេងយំញ៉ៃញ៉ៃពេញនគរដូចជាផែនដីស្រុតអញ្ចឹងមនុស្សម្នាស្រែកយំរឿងការបោជាយ៉ាញ់ហ្នឹងនាងមលិកាហ្នឹងក៏ទៅជួបព្រះរាជាថាមានហេតុភេទអីបានជាមហាជននឹងយំសម្បើមដល់ម្លឹងអាហ្នឹងព្រះរាជាហ្នឹងក៏បានរៀបរាប់រឿងសពគ្រប់នាងមលិកាតែដៀលព្រះរាជាថាព្រះអង្គជាមនុស្សអន្តពាលណាជាមនុស្សអន្តពាលព្រះអង្គសោយនៅក្រយាដ៏មានរសជាតិដល់ប៉និតមិនគួរណាព្រះអង្គធ្វើជាស្ដេចអញ្ចឹងតែដៀលព្រះរាជាបានរៀបរាប់អំពីព្រះបរមព្រះសម្មាសម្ពុទ្ធឲ្យតឡាំងព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅជាធរមានមិនក៏ព្រះអង្គមិនទៅសួរព្រះអង្គសួរព្រះសម្មាសម្ពុទ្ធបានព្រះបាទបសេនន្ទិកោសលហ្នឹងក៏ជឿតាមនាងមលិកាទៅជួបព្រះអង្គនឹងតែតើការជួបនឹងយ៉ាងណាចាំថ្ងៃព្រះណាចាំសប្តាហ៍ក្រោយណាងព្រោះថ្ងៃអាទិត្យហ្នឹងត្រូវ
ទៅបនគេចឹងញាតិញោមនឹងបានស្ដាប់រឿងរ៉ាវដែលកើតមកអំពីការដែលជាប់ជំពាក់ទៅនៅក្នុងអារម្មណ៍ដែលជាកាមគុណនឹងបានឃើញអំពីផលនៃសេចក្តីទុក្ខដែលកើតមកអំពីកាមសូមអនុមោទនាទុក្ខបត្តាចណិនទុក្ខាភយាមបត្តាចណិភយាសោកាបត្តាចនិសោកាពេបេបាណេណោសានទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសានបានសេចក្តីទុក្ខទៅដែលដល់ហើយនៅភ័យជាសានបានភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសានបានសេចក្តីសោកទៅសូមអនុមោទនា